មានកែពុកហើយពុំធ្វើស្អីបាទពុកពុំរៀនរៀនស្អីអាក្នុងអង្គុយចុចទូរស័ព្ទបាទពុកខ្ញុំពុំមើលមេរៀនក្នុងទូរស័ព្ទយីចុះមេរៀនតែស្អីក្នុងទូរស័ព្ទនោះហ่าមេរៀនអាហ្នឹងពុកណែឯងចិត្តដល់ថ្ងៃប្រឡងហ៎ឯងមកខែមកខែគិតខំរៀនគិតតែពីមើលរឿងជប៉ុនបានជីចក់ទៅហ៎ឯងខ្ញុំខំប្រឹងរៀនដែរពុកណែពុកប្រាប់ហើយឆ្នាំហ្នឹងក៏ប្រឡងបាក់ទុបធ្លាក់អុយហ៎ឯងឈប់រៀនទៅរកទៅគុកឬទៅការមកហ៎ Mr. Pick on the mix Welcome to Mr. Seraph with Mr. Goodboy and Mr. Pear Remix គាត់ទៅពីមើលរឿងជប៉ុនបានជីចក់ទៅហ៎ឯងតែពុកប្រាប់ហើយឆ្នាំហ្នឹងតែប្រឡងបាក់ទុបធ្លាក់អុយហែងឈប់រៀនទៅរត់ទៅគុកឬទៅការស្បោះវិញបាទពុកកូននឹងខំប្រឹងរៀនប្រឡងចុះជាប់ហ្នឹងពុកអើឲ្យទៅវាបានដូចមាន់ឯងមើលតែលាក់ឲ្យឯងជប់យើងអូនទៅនេះមកបងអើឲ្យទៅវាបានដូចមាន់ឯងមើលតែលាក់ឲ្យឯងជប់យើងទូកាសមកបងMr. Pig on the mix. អើអោយទៅវាបានដូចមាត់ឯងមិនទៅលាក់អោយឯងជុកលៀនធ្វើកាសមកមកMr. Pig on the mix.